ូមស្វាគមន៍ប្រិយមិត្តនិងទូរទស្សនិកជនតាមរយៈនេតិចម្រៀងនិងប្រិយមិត្តផ្សាយលោកប៉ុស្ទូរទស្សន៍វេទិកា5តៃណាបោនៃស្ថានីយ៍ទូរទស្សន៍វៀតណាមចាប់ផ្ដើមឲ្យនេតិចម្រៀងនិងប្រិយមិត្តនេះពេលនេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយរីករាយកំសាន្តនឹងបទចម្រៀងដោយមានចំណងជើងថាអំណរទិវា8មីនាទំនុកដោយលោកសេងខ្វាំងច្រៀងដោយហុងទ្វៀកធីតានិងស៊ីធឿនបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតគៀងទៀងនៅកៃរ៉ាន់ខាងលិចស្រុកចៅថាញ់ខេត្តហូយ៉ាងសូមផ្ញើដល់គ្រួសារចន្ទរោធ្វើការនៅបន្ទាយគ្រួសារបងស៊ីណានៅពុំទឹកគ្រួសារអ៊ីថាញ់នៅព្រៃខាស់រួមបណ្ដែតអារម្មណ៍នឹងបទនេះ8មីនាយើងទាំងអស់គ្នាលើកដៃស្វាគមន៍ពីវាជួបជុំថ្ងៃនារីអន្តរជាតិយើងជួយរក្សាឲ្យក្លៀនក្លៀនថ្ងៃនារីអន្តរជាតិលើភេទស្ត្រី8មីនាដោយសូនបងផាប់ការីសាយខ្លាំងព្រឹកព្រះសាយ័នតតនប្រជែងរះស្មីដល់ក្តីសង្ឃឹមញញឹមមកលើស្ត្រីសាយសពលើភូមិផែនដីមានសាមគ្គីអនុទីជំរៀងនឹងប្រិយមិត្តនាពេលនេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយរួមបណ្ដែតអារម្មណ៍នឹងបទចម្រៀងដោយមានចំណងជើងថាសម្រាប់ខេត្តថ្មីទឹកដីកម៉ៅទំនុកដោយលោកសមេតច្រៀងដោយសិល្បករសុខុនបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតរាវីសប្ដាហ៍ថ្ងៃធ្វើការនៅទីក្រុងហ៊ូជីមិញសូមផ្ញើដល់បងហៀង
បង្ហាំងធ្វើការជាមួយគ្នាមិត្តបុផាសុផាសើងការយ៉ាវលិនត្រាំងទីដូជាពិសេសសូមផ្ញើជូនឪពុកម្ដាយជាទីគោរពបន្តឲ្យនាទីចម្រៀងនឹងប្រិយមិត្តនាពេលនេះគឺបទចម្រៀងដែលមានចំណងជើងថានាទីខរដៅតាមភូមិស្រុកច្រៀងជាពោះបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតគីមងអាន់នៅភូមិអាត្រាច់ស្រុកត្រាគូខេត្តត្រវែងសូមផ្ញើដល់មានមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នាព្រមទាំងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីរួមអណែតអារម្មណ៍នឹងបទនេះជួបគ្រប់គ្រួសារសប្បាយអំណរច
្នាំថ្មីសុំទីសប្បាយរំលាហើយឆ្នាំថ្មីជួបគូសុំទីស្វាគមន៍ឆ្នាំថ្មីបែងជាងរៀងស្មីស្រងគូនៅពេលក្រៃស្រងគឹមឆ្នាំថ្មីស្នេហាជួនពោចន្ទុំកាយារស់នៅឆ្នាំថ្មីបានសុខសុំគុំយើងប្រកាន់អំឡោថ្ងៃនេះនៅរាជីវិតជូនពរអ្នកក្នុងព្រះសង្ឃោទោទិសុភមង្គលសុខសានសាធុពរអូថាទ្រង់សុខសានស្វាគមន៍ឆ្នាំថ្មីរីករាយសុខគូស្រស់ស្អាតសុខសានជីវិតកាន់ការពេញដីសង្ឃឹមអើយសាធុស្រង់គូសុំឆ្នាំថ្មីជីវិតបងប្រុសសុំគុំសុំថ្ងៃនេះជីវិតប្រកឡើងឆ្នាំថ្មីរុងរឿងជូនពុកពីមិញចកកប្រកបរបរលោកគ្រូចាំទូទាជូនពរកម្មកតទាំងពេញស្ថិតនៃពលជីវិតមានតាមការយើងមកព្រៀងគ្នាសំបាយប្រទេសសុខសាន្តគ្រាសំបាយសុំថាជីវិតមានតាមការយើងមកព្រះ
លសង្សារបន្តឲ្យនាទីចម្រៀងនិងប្រិយមិត្តនាពេលនេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយរួមបណ្ដេតអារម្មណ៍នឹងបទចម្រៀងដោយមានចំណងជើងថាយល់ចិត្តស្រីផងទំនុកដោយលោកថាច់ថាឌីច្រៀងដោយអ្នកចម្រៀងធីតាបទនេះសូមឆ្លើយតបតាមសំណូមពររបស់ម្ចាស់លិខិតបុប្ផានៅស្រីថ្មីស្រុកត្រកូលខេត្តត្រវិញសូមផ្ញើជូនបងស្រីគីមមកអានអ៊ំតាំងវីរាពូយើងមេហឿនរួមបណ្ដេតអារម្មណ៍នឹងបទនេះ
្រុំគ្នាសិល្បករមិថុនានឹងបកស្រាយជូនប្រិយមិត្តស្នេហាសិល្បៈទាំងឡាយតាមរយៈបទចម្រៀងមួយបទដែលមានចំណងជើងថាវិជ្ជការចាស់ចិត្តបទនេះសូមឆ្លើយតបតាមសំណួរពោលរបស់ម្ចាស់លិខិតគៀងងងដេននៅខេត្តដងណៃសូមផ្ញើជូនបងលំឡៃនៅភូមិក្រសាំងគៀងងកាន់នៅត្រវិញអ្នកស្រីបុផានៅស្លែងថ្មីរួមបណ្ដេតអារម្មណ៍នឹងបទនេះវិជ្ជការចាស់ចិត្តyou
ជាការចាជីចំឡាងគុំគ្រូជាត្រៃក្រោយព្រំសេរីជាគ្រឿងងាយសំណាងព្រំសាលោកីដោយចណាយភឹងក្តីចងចាំមកជាថ្ងៃដើម្បីបញ្ចប់ឲ្យនាទីចម្រៀងនឹងប្រិយមិត្តនាពេលនេះគឺបទចម្រៀងមួយបទដែលមានចំណងជើងថានិស័យស្រីតផលខួចបទនេះសូមឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតលឹមសំបូរនៅខាងកើតពតដើមអំពិលសង្កាត់វិញភឿកទីរួមខេត្តវិញ្ចោខេត្តសុកកាំងសូមផ្ញើជូនបង្កងធំគូពូភូនពូទុំពូឡាពូវ៉ាន់ជាពិសេសសូមផ្ញើជូនអ៊ំតាំងវីរាបងលំឡាយបងស្រីបុប្ផាប្អូនស្រីមករាព្រមទាំងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយគ្រប់ទិសទីម្ចាស់លិខិតឡាយនៅភ្នោស្លាមួយឃុំតាមដងស្រុកវិស្វៀងខេត្តសុខាំងសូមផ្ញើតល់លោកឪពុកអ្នកម្ដាយជាទីគោរពនិងមាមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដេតអារម្មណ៍នឹងបទនេះអ្នកស្រីធ្វើខួចបងលួចគយគុណសំរងមាឆ្អឹងគុណយូជាប់ចិត្តអ្នកស្រីធ្វើខួចបងលួចខួយខុនសំរងមាឆ្អឹងគុនយូជាប់ចិត្តមើលនរៀងរើវាពើសំពិតមើលនរៀងរើវាពើសំពិតរៀមផងសំស្និទ្ធបមិនយល់ទេញាតិផងជួយភ្ជាប់ចំណង
គូនីស័យចម្រៀងនឹងប្រិយមិត្តនេះពីនេះចាប់តែត្រឹមនេះក៏តាមរយៈនីតិនេះដែរប្រសិនបើទស្សនិកជននិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយមានបំណងចង់ស្នើបទចម្រៀងសូមប្រិយមិត្តស្នេហាសិល្បៈទាំងឡាយសរសេរលិខិតមកកាន់អាសយដ្ឋានការិយាល័យកម្មវិធីភាសាខ្មែរគណៈទូរទស្សន៍ជួនជាតិនៃស្ថានីយទូរទស្សន៍វៀតណាមលេខ407វិថី30មេសាសង្កាត់ហឹងឡាយខណ្ឌនិនកែវទីក្រុងកន្ធើសួស្តី